បាទជំរាបសួរបាទសួស្តីទៅកាន់ពុកម៉ែបងប្អូនទាំងអស់គ្នាដែលចូលចិត្តនិងនិយមលេងនៅឆ្នោតវៀតណាមបាទឬក៏ថាឆ្នោតយួនទាំងអស់គ្នាបាទថ្ងៃនេះគឺបងប្អូនបានចែកចេញបាទតម្រុយលេខ free ចែកជូនទៅដល់ពុកម៉ែបងប្អូនទាំងអស់គ្នាទៀតហើយតែសម្រាប់ពុកម៉ែបងប្អូនទាំងអស់គ្នាបាទដែលបានទស្សនាលើវីដេអូរបស់បងប្អូនហើយកុំភ្លេចជួយ like ហើយនិងជួយ share បាទហើយនិង comment បាទនៅលេខហុងស៊ុយរបស់យើង168បាទឬក៏ថាហេងហេងក៏បានដែរបងប្អូនណាបាទហើយជួយ share នៅវីដេអូនេះឲ្យបងប្អូនម្នាក់មួយម្នាក់មួយផងបាទអញ្ចឹងមុននឹងមើលនៅតម្រុយលេខ free បាទគឺពុកម៉ែបងប្អូនទាំងអស់គ្នាបាទឃើញហើយនៅឈ្មោះ Facebook របស់បងប្អូនហើយនឹងលេខទូរស័ព្ទរបស់បងប្អូនអញ្ចឹងសម្រាប់ពុកម៉ែបងប្អូនទាំងអស់គ្នាដែលមានចំណាប់អារម្មណ៍បាទចង់បានលេខល្អលេខច្បាស់ពីខាងបងប្អូនយកទៅលេងគឺអាចឆាតមកកាន់ឈ្មោះ Facebook របស់បងប្អូនឬក៏អាចតាក់ទងមកតាមលេខទូរស័ព្ទរបស់បងប្អូនបានបាទនៅក្នុងថ្ងៃទី6នេះគឺយើងមាន VIP បាទមាន VIP តូច2គ្រាប់លេង2ប៉ុស្តិ៍បាទ VIP តូច2គ្រាប់លេង2ប៉ុស្តិ៍សម្រាប់សេវាគឺតែ100000ទេបងប្អូនណាបាទសេវាតែ100000ទេបើយើងគិតជាលុយដុល្លារគឺ25ដុល្លារបាទគិតជាលុយខ្មែរគឺ100000ហើយសម្រាប់លេខគឺបងឲ្យលេងត្រង់បាទអត់មានគុណត្រឡប់អីទេបាទលេខតូច2គ្រាប់បុក2ប៉ុស្តិ៍គឺលេងត្រង់បងបញ្ជាក់ប៉ុស្តិ៍បញ្ជាក់ម៉ោងឲ្យច្បាស់ច្បាស់ហើយសម្រាប់ខាងបងដោយបងបញ្ជាក់ពីមុនមុនអញ្ចឹងបាច់ចាំភ័យថាអូខ្លាចខាងបងនេះបាទយកសេវាមុនបាទបោកប្រាស់ពុកម៉ែបងប្អូនទេមិនបាច់ចាំភ័យទេបាទគឺបងឲ្យលេខយកទៅលេងមុនទល់តែលេខត្រូវបាទបងសុំសេវាតាមក្រោយអញ្ចឹងគឺពុកម៉ែបងប្អូនទាំងអស់គ្នាលេងដោយទំនុកចិត្តបាទលេងដោយទំនុកចិត្តបាច់ចាំភ័យថាអូខ្លាចបងសេវាមកមុនទៅបាទអត់ឲ្យលេខឬក៏បងសេវាមកមុនទៅឲ្យលេខយកទៅលេងមិនត្រូវអីទេបាទមិនបាច់ចាំភ័យទេបាទហើយទៅពុកម៉ែបងប្អូនលេងដោយស្មោះត្រង់ជាមួយខាងបងប្អូនពុកម៉ែបងប្អូនឆាតមកយកលេខទៅលេងមុនចាំទៅពេលលេខត្រូវចាំបងសេវាខាងបងប្អូនអ្វីដែលបងប្អូនសុំគឺភាពស្មោះត្រង់បាទហ៊ានយកលេខទៅលេងពេលដែលលេខត្រូវគឺបងសេវាខាងបងប្អូនអញ្ចឹងណាពុកម៉ែបងប្អូនណាបាទហើយសម្រាប់ក្នុងថ្ងៃទី6នេះគឺយើងមាន VIP បុកចំណាយើងមាន VIP បុកចំលេខតូច2គ្រាប់បុក2ប៉ុស្តិ៍គឺយើងលេងត្រង់ណាបាទបញ្ជាក់ម្ដងហើយម្ដងទៀតសេវាទៅ100000ទេហើយបងអត់យកសេវាមុនទេបាទសម្រាប់ page ណាដែលឆាតបាទយកឈ្មោះរបស់បងឆាតទៅថាសុំសេវាមុនឬក៏សេវាពាក់កណ្ដាលអីគឺសិតតែ page បោកទេបងប្អូនណាបាទគឺបងអត់ទទួលខុសត្រូវទេអញ្ចឹងចំណាំឈ្មោះ Facebook របស់បងអូនហើយនិងលេខទូរស័ព្ទរបស់បងអូនឲ្យបានច្បាស់ទៅបងមកបង្ហាញកាលពីដើមវីដេអូហ្នឹងបងប្អូនណាបាទបាទសម្រាប់ពុកម៉ែបងប្អូនដែលចង់បានលេខល្អច្បាស់បុកចំដោយបងបញ្ជាក់កាលពីដើមវីដេអូឆាតមកថ្ងៃហ្នឹងគឺយើងមានលេខហេងលេខលៀបបាទ VIP បុកចំបាទ100%ណាបាទយើងមានលេខហេងលេខលៀប VIP បុកចំអញ្ចឹងមិនឲ្យពុកម៉ែបងប្អូនទាំងអស់គ្នាខកបំណងទេបាទមិនឲ្យខក